ហើយយើងបានឮហើយគឺថាជារបាំមួយដែលតែងតែមានបង្ហាញអំពីលទ្ធភាពល្អរបស់ផ្លែដូងហើយយើងឃើញថាគេយកស្រឡោកយ៉ាងរលីងល្អខាត់ជាទីដើម្បីនឹងប្រើធ្វើជាសម្លេងភ្លេងហើយគឺជារបាំមួយដែលមកឯណែនាំមកឲ្យមានការរំហើយចិត្តសប្បាយរួមក្នុងការជួបជុំគ្នាដូចជាយប់នេះហើយគេរាំដោយមានការចលនាយ៉ាងរស់រវើកហើយនឹងមានការដូចថាញាក់អញ្ចឹងដាក់គ្នាផងដែរណាចាសូមជម្រាបជូន
Thank you so much. Ladies and gentlemen, the coconut shell dance is performed by the Khmer March Cultural Center here in Long Beach.